ក្នុងវីដេអូហ្នឹងយើងនឹងពិនិត្យទៅលើការប្រើប្រាស់ពាក្យចំនួន2ដែលពាក្យទាំងពីរហ្នឹងគឺយើងប្រើនិយាយអំពី reason អូខេអញ្ចឹងតើពាក្យទាំងពីរហ្នឹងយើងប្រើយ៉ាងណាយើងនឹងទៅមើលនៅក្នុងវីដេអូហ្នឹងឯងអូខេអញ្ចឹងដូចយើងនៅឃើញនៅលើក្តារខៀនអញ្ចឹងគឺយើងមានពាក្យ2គឺទី1គឺពាក្យ because ហើយពាក្យមួយទៀតគឺ because of អូខេហើយពាក្យ because និង because of ហ្នឹងគឺយើងប្រើដើម្បីបង្ហាញអំពី reason គេពីហេតុផលអ្វីមួយបានដូចគ្នាប៉ុន្តែគាត់ថានៅក្នុងភាសាអង់គ្លេសគឺវាមានភាពខុសគ្នានៅក្នុងការប្រើប្រាស់ because ហើយនិង because of អូខេតើតើទៅនឹងទម្រង់ហ្នឹងឯងចំណែកឯនៅក្នុងភាសាខ្មែរគឺយើងធ្វើការបកប្រែបានដូចគ្នាគឺយើងអាចប្រែថាពីព្រោះឬក៏ដោយហេតុថាអូខេពីព្រោះតែឬក៏ដោយហេតុថាអីចឹងទៅអូខេអញ្ចឹងគឺយើងប្រែនៅក្នុងភាសាខ្មែរប្រែបានដូចគ្នាប៉ុន្តែនៅក្នុងភាសាអង់គ្លេសគឺនៅពេលខ្លះយើងនិយាយថា becauseប៉ុន្តែនៅពេលខ្លះទៀតគឺយើងនិយាយថា because of អញ្ចឹងវាមានភាពខុសគ្នានៅក្នុងការប្រើលក្ខណៈទម្រង់នៃវិយាករណ៍នៅក្នុងភាសាអង់គ្លេសហ្នឹងឯងគឺអញ្ចឹងយើងនឹងទៅមើលលម្អិតតើទៅនឹងចំណុចទាំងពីរហ្នឹងអូខេជាទូទៅ because បើសិនជាយើងប្រើ because នៅក្នុងទម្រង់ណាមួយគឺយើងត្រូវចាំបាច់បូកវាហ្នឹងជាមួយនឹង subject ហើយនឹង verb អូខេ subject ឬក៏ verb យើងអាចនិយាយបានមួយទៀតថាវាជា clause អូខេអញ្ចឹង because នៅពីក្រោយ because ចាំបាច់ត្រូវតែមាន clause មួយវាចាំបាច់ត្រូវតែមាន subject ហើយនឹង verb ហ្នឹងឯងហើយចំពោះ because of អូខេ because of គឺនៅពីក្រោយវាអាចជា noun ឬក៏ជា noun phrase អញ្ចឹងមកវា noun ឬក៏ noun phrase ចំណែកឯ noun phrase ហ្នឹងគឺវាគឺជា clear នាមអូខេវាអាចចាប់ផ្ដើមពីធ្នាក់ឬក៏វាមានគុណនាមហើយនឹងនាមអីចឹងទៅការ noun phrase ហើយអញ្ចឹងនេះគឺជាភាពខុសគ្នានៅក្នុងការប្រើ because ហើយនិង because of okay so because have to be followed by subject and verb and because of have to be followed by noun or noun phrase អូខេអញ្ចឹងនេះគឺជាការប្រើប្រាស់របស់ because ហើយនិង because of ហ្នឹងឯងអូខេហើយយើងនឹងមើលឧទាហរណ៍នៅឡើងនេះយើងនឹងឃើញបន្ថែមតើតើទៅនឹងការប្រើប្រាស់ហ្នឹងអូខេតើវាមានភាពខុសគ្នាយ៉ាងម៉េចអូខេនៅក្នុងល្បះទី1គេនិយាយថា I want to buy this phone because I need it for my job okay I want to buy this phone yeah ខ្ញុំចង់ទិញទូរស័ព្ទមួយហ្នឹង okay I want to buy this phone ខ្ញុំចង់ទិញទូរស័ព្ទមួយហ្នឹង because ព្រោះតែឬក៏ពីព្រោះ I need it ខ្ញុំត្រូវការវា for my job សម្រាប់ការងាររបស់ខ្ញុំអូខេអញ្ចឹងយើងពិនិត្យមើល because I need it okay because I need it អញ្ចឹងនៅពីក្រោយវាហ្នឹងគឺវាចាំបាច់ត្រូវជា clause ឬក៏ជា subject ហើយនិង verb គេអញ្ចឹងយើងឃើញថា I ជា subject ហើយ need វាជា verb ហើយ it នេះវាជា object នៅឡើយហ្នឹងហើយនឹងព័ត៌មានបន្ថែមមកអូខេ for my job គេហ្នឹងគឺជាទម្រង់ដែលយើងប្រើ because ប៉ុន្តែបើសិនជាយើងអត់ចង់ប្រើ because ទេគឺយើងអាចប្រើ because of ក៏បានដែរប៉ុន្តែនៅខាងក្រោយវាចាំបាច់ផ្សេងអូខេអញ្ចឹងយើងអាចនិយាយបានថានៅក្នុងឧទាហរណ៍ទី2 I want to buy this phone because of the need for my job okay the need for my job មានន័យថាខ្ញុំចង់ទិញទូរស័ព្ទហ្នឹងពីព្រោះថាតម្រូវការអូខេ the need ហ្នឹងគឺប្រែថាតម្រូវការនៅក្នុងការងាររបស់ខ្ញុំហ្នឹងឯងអញ្ចឹង the need for my job វាជា noun phrase អូខេអញ្ចឹង the need for my job វាជា noun phrase អញ្ចឹងវាចាំបាច់ត្រូវតែមាន noun ឬក៏ noun phrase នៅពីក្រោយ because of ហ្នឹងឯងបើសិនជាយើងដាក់ I need it for my job គឺអត់ត្រូវទេចំពោះ because of អញ្ចឹងយើងនិយាយថា I want to buy this phone because of the need for my job អូខេបើសិនជាប្រើ because ទេ I want to buy this phone because I need it for my job អូខេនេះគឺ because of the need of my job or because of the need for my job អូខេយ៉ាងឯងពីព្រោះវាជាតម្រូវការអូខេវាជាតម្រូវការនៃការងាររបស់ខ្ញុំហ្នឹងឯងអូខេហ្នឹងគឺជាឧទាហរណ៍ទី1និងទី2ដែលយើងប្រើទី1គឺប្រើ because ហើយទី2គឺយើងប្រើ because of យើងមើលមួយ pair ទៀតអូខេមកគូទៀតទី1គឺយើងប្រើ because យើងអាចនិយាយថា I didn't go outside okay I didn't go outside because it was raining yesterday okay I didn't go outside មានខ្ញុំអត់បានទៅក្រៅទេ because it was raining yesterday ព្រោះថានៅសមិញហ្នឹងវាមាន playing okay it was raining yesterday មានវា playing សមិញហ្នឹងអូខេអញ្ចឹង because
subjects verb okay and more information and in here they use the past progressive okay subject to be verb ing okay because it was raining yesterday ព្រោះថាវា playing នៅម្សិលមិញហ្នឹងឯងអូខេហើយប្រយោគទី2គឺយើងប្រើ because of ចឹងនិយាយថា I didn't go outside because of the rain yesterday okay I didn't go outside ខ្ញុំអត់ទៅក្រៅទេពីព្រោះថា okay because of the rain yesterday ព្រោះថាមេឃ playing ម្សិលមិញហ្នឹងឯងឬក៏ពីព្រោះតែ playing អូខេពីព្រោះតែ playing នៅពេលម្សិលមិញហ្នឹងឯងអូខេអញ្ចឹង because and because of គឺវាមានលក្ខណៈខុសគ្នាបែបហ្នឹងឯងបើសិនជា because of វាត្រូវតែជានាមឬក៏ clear នាមនៅខាងក្រោយហើយបើសិនជា because វាត្រូវតែជា subject verb អូខេចឹងវាជាប្រភេទ clause បែបហ្នឹងឯងអូខេហើយនេះគឺជាភាពខុសគ្នារបស់ because និង because of ដែលយើងប្រើវាហ្នឹងដើម្បីនិយាយអំពី reasons អូខេហើយយើងមានប៉ុណ្្នឹងឯងនៅក្នុងវីដេអូហ្នឹងហើយនៅក្នុងវីដេអូបន្ទាប់យើងនឹងពិនិត្យទៅមើលការប្រើប្រាស់ពាក្យផ្សេងទៀតដែលនិយាយអំពី reason បានដូចគ្នាដែរអូខេអញ្ចឹងនៅក្នុងវីដេអូហ្នឹងគឺយើងមានតែប៉ុណ្្នឹងឯងអូខេអរគុណសម្រាប់ការទស្សនាជួបគ្នានៅក្នុងវីដេអូក្រោយ Bye for now